បាទសូមគោរពជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះពិសិដ្ឋ9មេដងកាត់បានរថយន្តថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទចំពោះមួយគ្រឿងនេះលេងគុជស្លាកលេខបាទមកកំ pl តែម្ដងបងប្អូននេះដំបូលមុខក៏នៅស្រីនេះបងប្អូនអត់ទាន់មានបាញ់ឆ្នាំទេណាគៀងគុជបាទប្រភេទ02 limited full option បងប្អូននេះ logo limited ម្ចាស់ដើមផ្ទាល់តែម្ដងបងប្អូនណាលេងទាំងសញ្ញោបណ្ដេញចូលទឹក ត្រេដៃទ្វារបឌាឈ្នន់រួចរាល់ទាំងអស់អញ្ចឹងសម្រាប់បងប្អូនចង់បានប្រភេទ limited full option បាទបងប្អូនអាចជ្រើសរើសយកមកគ្រឿងបាត់នេះបានពណ៌ទឹកនេះបងប្អូនណាបាទនេះមកស្គូតគីវិញនេះនៅសិនសិនតែម្ដងបងប្អូនកម្រជួបងប្អូនប្រភេទប៉ុង2 full option បាទបើកដំបូលបាទគ្រឿងក្នុងទៅថ្មីម្ចាស់ដើមផ្ទាល់តែម្ដងបងប្អូនគាត់តម្លាក់ទូ20000ជាងបាទ នេះ V6 4W បានថ្មីតែម្ដងចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ចង់បានប្រភេទ full option បងប្អូនមុខជ្រើសរើសយកមកគ្រឿងនេះធានាជូនម៉ាស៊ីនអបលេងនៅអេមទាំងអស់បងប្អូនស្គុតតាគៀកនេះនៅអេមទាំងអស់តែម្ដងចឹងសម្រាប់បងប្អូនស្រឡាញ់ប៉ុងពីរបងប្អូនអាចមកមើលមកគ្រឿងនេះបាននេះធម្មការដៃទ្វារអ៊ីណុកបាទគឺក្នុងថ្មីបើកដំបូលបាទសូម្បីពុកក៏ដូចពុកស្បែកសិនឡើយបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ចង់បាន Highlander Limited Full Option ពណ៌ទាំងនេះបាទ02បងប្អូនអាចតាក់ទងតាមលេខ Telegram 012 797 អរគុណជួបគ្នាវីដេអូក្រោយបាទ។